Cemeran po ninyong football sub ng Om Jukuchun Juga na rito on the Kong Facebook. Pening, kurang menang kesang Aikiri tambah kita tahu sungkum Nang kurang sahakum bangkok Bang perempu kamar witi Bentek kena nupetia nambai otu kesal Hal bonik cun cumpu Wadah patako Kamako kamakarani rungcak Mek bang pekli jiwet kapit kai tibai Kai mek keraj nang pipuan nopun Nau sa ka bangkrab Doi kurang Doi senak dai kurang semata kecet Pil របស់ក្រុមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីបន្ទុកទឹកបានធ្វើការបាញ់ប្រហារទៅលើប្រជាក្រុមបាតកោបណ្ដាលឲ្យស្លាប់និងរបួសជាច្រើនអ្នកឥឡូវនេះខាងក្រុមបណ្ដាញប្រសងអៃក្រេតដើម្បីយុទ្ធសាស្ត្រសង្គមនិងក្រុមសហគមន៍បង្កក់ទាំងអស់មានញាតិញោមពុទ្ធបរិស័ទជាច្រើនបានចូលរួមរកធ្វើកម្មវិធីបន្ទាក់ការនៅប្រទេសនេះដើម្បីឧទ្ទិសកុសលផលបុណ្យនេះជូនចំពោះអ្នករបានស្លាប់ដោយ
ាម